សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកញ្ញាទេពប្រឹកតើបតែអាយុ20ឆ្នាំសោះតើចំនួនក្នុងដៃអាចរស់នៅយ៉ាងស្ដុកស្ដំតារាចម្រៀងស្រីដែលទទួលការគាំទ្រពីមិត្តយុវវ័យនឹងចូលចិត្តលេងស្ទាយបែបតេទៀងដោយតារាកូរ៉េសេអិលនោះគឺកញ្ញាទេពប្រឹកឃើញថាការគាំទ្រយ៉ាងច្រើនពីសំណាក់មិត្តយុវវ័យក្នុងពេលបច្ចុប្បន្ននេះក្នុងនោះផងដែរកញ្ញាទេពប្រឹកត្រូវបានគេហៅថាជាតារាស្រីដែលមានភាពតេទៀងខ្លាំងទៅលើការស្លៀកពាក់ជាពិសេសនោះគឺការលេងពូសក់របស់នាងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលទៅទៀតនោះគឺកញ្ញាទេពប្រឹកតើបតែមានវ័យជាង20ឆ្នាំសោះកញ្ញាក៏មានមុខចំនួនក្នុងដៃក្នុងការបើកហាងលក់គ្រឿងសម្អាងមួយផងដែរទាំងនេះហើយគឺជាប្រភពចំណូលយ៉ាងច្រើនក្រៅពីអាជីពតារាសិល្បៈរបស់នាងចំណែកការរស់នៅរបស់នាងវិញគឺមានភាពទាន់សម័យទំនើបហៃសូខ្លាំងមិនធម្មតាឡើយមិនថាផ្ទះធំឡានទំនើបគ្រឿងអលង្ការឬសម្ភារៈនិយមនានានោះទេគឺសុទ្ធតែមានតម្លៃថ្លៃថ្លៃទាំងអស់កញ្ញាទេពប្រឹកក៏កំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងតារាចម្រៀងប្រុសគឺលោកជីដេវីតផងដែរ